ជំរាបសួរបងប្អូនទាំងគ្នាខ្ញុំបាទដាវីតបាទថ្ងៃនេះផងដែរខ្ញុំនឹងមករៀងបងប្អូនអ្នកនរគ្នាអំពីការសារ៉េមៃក្រូហ្វូន M12 ជាមួយនឹង Partybox 300បាទតោះទៅតាមដានទស្សនាទាំងអស់គ្នាជាការ recommend របស់ខ្ញុំហ្នឹងណាបាទអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនប្រើប្រាស់ជាមួយនឹងguitar input នៅខាងក្រោយ JBL Partybox 300គឺមាន2 input ទៅលើដូច chainហ្នឹងបាទទី1គឺដូចម៉េចទី2គឺដូចហ្គីតាបាទអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនប្រើជំនាញដូចហ្គីតាដោយសារអីបាទបើសិនជាបងប្អូនប្រើនឹងដូចមិចគឺវាត្រូវការ boost gain ខ្លួនឯងបាទដោយឡែកបើសិនជាយើងប្រើរបៀបហ្នឹងជាមួយនឹង microphone M12 គឺវាងាយនឹងកង់ខ្លាំងដោយសារ M12 របស់យើងមានថ្មអញ្ចឹងសំឡេងដែលចេញពី M12 មកគឺវាមានលក្ខណៈខ្លាំងស្រាប់អញ្ចឹងយើងអត់ត្រូវការ boost input អីទៀតទេបាទអញ្ចឹងគឺ recommend បងប្អូនប្រើជំនាញដូចហ្គីតាតែម្ដងដែលសំឡេងវាងាយនឹងប្រថាកាត់បន្ថយការកង់អញ្ចឹងណាបាទតោះឥឡូវខ្ញុំដាក់មកដូចចែកបាទដូច M12 នឹងចូលនឹងដូចហ្គីតាបាទនេះបន្តមកខ្ញុំប៊ូសវ៉ូលីមប៊ូសវ៉ូលីមហ្គីតាហ្នឹង20ឬក៏ 50% ឥឡូវខ្ញុំប៊ូស20សិនថាតើសំឡេងវាល្អប្រសើរក្នុងការយកទទួលយកបានអត់បើសិនជាមានលក្ខណៈខ្សោយហ្នឹងបងប្អូនអាចប៊ូសថែមពីក្រោយយ៉ាងទៅបាទអញ្ចឹងខ្ញុំប៊ូស15ក៏ 20% សិនបន្តមកខ្ញុំបើកខ្ញុំតេស្តមីក្រូហ្វូនចែក1ចេក1 1 2 2 2បាទអញ្ចឹងនៅពេលដែលខ្ញុំបើក 20% សំឡេងគឺល្អអាចចូលយកបានហើយប៉ុន្តែបើសិនបងប្អូនចង់បានសំឡេងស្រួលខ្លាំងជាងនេះបងប្អូនអាចបូកខ្លាំងដល់ 50% នេះបូកដល់ 50% អូខេចេកបាទកាលណាយើងបូកហ្គេមវាធំគឺវាងាយនឹងកង់ខ្ញុំបញ្ជាក់បងប្អូនប្រាប់បងប្អូនអញ្ចឹងងាយនឹងកង់បាទប៉ុន្តែភាពកង់របស់វាទៅលើផតហ្គីតាហ្នឹងក៏វាមានកណៈទូជាងទៅលើផតមិចដែរបាទចឹងយើងស្រែតាមចិត្តបងប្អូនស្រឡាញ់បាទជេក1 1 2សម្រាប់ខ្ញុំសម្លេងនេះវាស្រួលខ្លាំងពេកអញ្ចឹងយើងស្រែទៅតាមចិត្តយើងស្រឡាញ់ទៅបាទខ្ញុំអត់ជាយកំណត់ថាត្រូវទៅធ្វើចេះឬក៏ត្រូវទៅធ្វើចេះទេបាទវីដេអូហ្នឹងគឺបង្រៀនបងប្អូនឲ្យចេះស្រែខ្លួនឯងតែម្ដងអញ្ចឹងស្រែតាមចិត្តបងប្អូនស្រឡាញ់ជេក1សម្រាប់ខ្ញុំណាខ្ញុំអត់ស្រឡាញ់ហ្គេមចូលធំពេកអញ្ចឹងទេបាទកាលណាចូលធំពេកទៅខ្ញុំនិយាយទៅរៀងគីឡូទី1ទី2វាស្រួលខ្លាំងពេកវាលឺវើងកតុយបាទអញ្ចឹងខ្ញុំកាត់មកកាត់តាមចិត្តខ្ញុំចង់1 2 2 2អូខេអឺផែជាធម្មតាផែជា 40% បាទដូចបងប្អូនឃើញអញ្ចឹងផែជា 40% អញ្ចឹងសម្លេងប៉ុណ្្នឹងខ្ញុំស្រឡាញ់ហើយស្ទើអីទៀតបាទសម្លេងរបស់ខ្ញុំរៀងស្រួយពេកស្ទើបាសបាទបាទស្ទើបាសអញ្ចឹងខ្ញុំប៊ូបាសទៅលើមៃក្រូហ្វូនអឺនៅលើ Partybox 300អត់មានអេបសារ៉េអត់មានវ៉ូលីមសម្រាប់ប៊ូបាសដូច compact គេបាទអញ្ចឹងយឺទៀមទីយើងសារ៉េទៅលើM12 ដោយ M12 យើងគឺបំពាក់មករួចជាស្រេចជាមួយនឹង repeat delay ជាមួយនឹងបាសជាមួយ treble ហ្នឹងបាទអញ្ចឹងខ្ញុំប៊ូសបាសនៅលើ M12 ដោយសារខ្ញុំចង់ឲ្យសម្លេងខ្ញុំធំជាងហ្នឹងនេះបាទអញ្ចឹងខ្ញុំប៊ូសឡើងបន្តិចមកចេចេចេបាទសិនជាបងប្អូនណាប៊ូសតាមចិត្តបងប្អូនស្រាប់ស្រឡាញ់ប៉ុណ្ណាប៊ូសប៉ុណ្ណឹងបាទឥឡូវខ្ញុំប៊ូសតាមចិត្តខ្ញុំដែរប៊ូសតាមចិត្តខ្ញុំស្រឡាញ់ចេ1 2 2 2ធំពេកចេ1 2អូខេប៉ុណ្នេះខ្ញុំស្រឡាញ់ប៉ុណ្ណឹងម៉ែមបាទចំពោះ repeat delay វិញកុំឲ្យបងប្អូនសាមញ៉ាំ repeat នេះគេ delay នេះគេបើកឲ្យស្មើគ្នាទៅដោយសារតា repeat delay នៅលើ M12 ក៏អាចធ្វើការរបស់វាគឺវាមានកម្រិតដូចគ្នាអញ្ចឹងខ្ញុំរេកមែនបងប្អូនបើកឲ្យស្មើគ្នាថា50ស្មើគ្នាថា88ស្មើគ្នាទៅកុំលួច repeat ខ្លាំង delay ខ្លីឬក៏ delay ខ្លាំង repeat ខ្លីបាច់លួចអញ្ចឹងទេដោយសារការដំណើរការរបស់វាគឺអត់ពេញលក្ខណៈអីបាទដំណើរការវាបើថាមកអាចឲ្យយើងទទួលយកបានអត់ដែរឲ្យពេញលក្ខណៈអត់គឺអត់ទេបាទអញ្ចឹងរេកមែនបងប្អូនបើកឲ្យស្មើគ្នា50ស្មើគ្នា100ស្មើគ្នាអញ្ចឹងនៅលើនេះខ្ញុំបើក 80% ឬក៏ 85% បើស្មើគ្នាជាងមកជិះជិះអូខេអេកូប៉ុណ្ណឹងមកល្មមបើសិនជាយើងបើកតិចពេក 50% ចេះបាទដល់ពេលបងប្អូនច្រៀងទៅសាច់ភ្លេងរបស់បងប្អូនលុបទៅលើអេកូហើយអញ្ចឹងសម្លេងហ្នឹង
សម្រាប់អ្នកចេះច្រៀងអីទេគឺគេសម្លេងគេទឹកដមស្រាប់ហ្នឹងគឺប្រុសហើយប៉ុន្តែអ្នកបងប្អូនអត់ស្អីចេះច្រៀងអញ្ចឹងទៅគឺត្រូវកែកោជំនួយបាទអញ្ចឹងទៀមទៀមឲ្យបាយកោខ្លាំងតិចមក 80% គឺមកវលីមផ្ដេកចេះមកបាទមុំរៀបបាទស្មើគ្នាអញ្ចឹងមកបាទចាំគិតញ៉ៃញ៉ៃនៅអូរីភីនឯគេឌីឡេឯគេទេបាទស្មើគ្នាទៅឲ្យស្រួលស្រួលបាទរៀបប្រើងាយងាយស្រួលស្រួលចេះ1 1 2អូខេអមបាទអញ្ចឹងចប់វីដេអូហ្នឹងទៅខ្ញុំនឹងបង្រៀនបងប្អូនប្រើប្រាស់ M12 ជាមួយនឹងផាតទី1000បាទប្រទេសអ្នកនរគ្នាការប្រើប្រាស់ជាមួយ Party Series ទាំងអស់គឺខ្ញុំ recommend ឲ្យបងប្អូនប្រើប្រាស់ជាមួយនឹង input ជាមួយនឹង port guitar បាទដោយសារ port guitar gain តូចហើយសំឡេងដែលចេញពី M12 មកដោយសារវាមានថ្មនៅក្នុងនឹងស្រាប់អញ្ចឹង gain វាចេញមកធំស្រាប់ហើយអញ្ចឹងយើងអត់ចាំបាច់ប្រើមិនទេតោះឥឡូវយើងទៅតេស្តសំឡេងអ្នកនរគ្នាបាទខ្ញុំសរសេរតាមចិត្តខ្ញុំស្រឡាញ់ប៉ុន្តែខ្ញុំរៀងបងប្អូនឲ្យចេះសរសេរតាមចិត្តបងប្អូនស្រឡាញ់ដូចគ្នាបាទបាទអញ្ចឹងជាការ recommend របស់ខ្ញុំហ្នឹងបងប្អូនមុននឹងធ្វើការដាំដុយបលីមហ្គែននេះគឺបងប្អូនដាច់ខាតតែបាត់ដល់ 0% កុំឲ្យវាលាន់គ្រីគ្រុកឬក៏លាន់ដឹបចូលទៅក្នុងបាក់បាទអញ្ចឹងបងប្អូនដាក់វា 0% ហើយចាំយើងធ្វើការដាំដុយបាទនេះដូចចេករបស់យើងនឹងដូចមួយនេះគឺដាក់ទៅផតទីតាំងបាទហើយយើងដាក់មកដូចចេកជាមួយមីក្រូហ្វូន N12 បាទចូលមកបាទបន្តមកយើងបោះបលីម 50% បាទបញ្ឈរអញ្ចឹង 50% ឥឡូវយើងទៅសរសេរផ្នែកខាងមុខតាំងវិញម្ដងបាទអញ្ចឹងផ្នែកខាងមុខដូចគ្នាបងប្អូនបោះបលីមអូទាមៃនេះដែលខ្ញុំបើកចេញមកគឺវាភ្លឺភ្លើងខាងไมค์ A អញ្ចឹងបើថាไมค์នេះไมค์ A អញ្ចឹងខ្ញុំបោះវាឡើង 50% មកបាទចេញ1 2បាទសម្លេងនេះខ្ញុំស្ដាប់ទៅខ្ញុំមានអារម្មណ៍ថាអត់សូវស្រឡាញ់បាទដោយសារវាស្ទើរហៃអញ្ចឹងណាបាទអញ្ចឹងដំបូងខ្ញុំទៅបោះไอឡើងសិនចេញអញ្ចឹងខ្ញុំបាត់ឯកោសិនបាត់ repeat បាត់ delay ចោលសិនដូចតែយើងតេស្តបោះខោយើងដាច់ខាតតែបាត់ delay បាត់ឯចោលបាទចេញ1 1 2ទៅលឿនកងខ្ញុំបោះไอឡើងចឹងបងប្អូនដូចគ្នាបើសិនបងប្អូនស្ដាប់ទៅមានអារម្មណ៍ថាកងួតទៅច្រឡាបោះហៃបាទបានថាមូវលីមហៃឲ្យវាធំអឺនិយាយមួយម៉ាត់យ៉ាងខ្លីលីមអ៊ីគុយបាទបោះវាឡើងមក1 2 2 2 check 1 1 2 3 3 3 3អូខេសលេងខ្ញុំស្រឡាស្រឡាហៃខ្លាយបាទអឺខ្ញុំបោះឡើងរហូតដល់90ឬក៏ 95% បាទចឹងសលេងខ្ញុំដោយសារសលេងខ្ញុំអត់សូវមានហៃចឹងខ្ញុំបោះហៃជំនួយ check 1 1 2 3ចឹងហើយឡើងហើយប៉ុន្តែអ្វីខ្វះខាតគឺសម្លេងបាសសម្លេងខ្ញុំអត់សូវមាន power ហើយអត់សូវមានថាមពលទេចឹងគ្រៀវទៅយើងហត់បន្តិចដោយសារអត់សូវមានបាសជំនួយចឹងខ្ញុំបាសបាសថែមក1 2 2 2 3 3 3 3 3អូខេចឹងសម្លេងនេះគឺជាសម្លេងដែលខ្ញុំឆ្លាញ់ហើយបងប្អូនបើសិនជាឆ្លាញ់សម្លេងដូចខ្ញុំសម្លេងដូចខ្ញុំទៅប៉ុន្តែបើសិនបងប្អូនឆ្លាញ់ថាអូខេខ្ញុំចង់បានសម្លេងស្រួលខ្លាំងចឹងនេះបោះមកបោះមិច A មក1 2 2 3ចឹងវាស្រួលខ្លាំងតាមហ្នឹងចឹងអត្ថប្រយោជន៍នៃការដោតដួយមិចចូលប្រផតហ្គីតាហ្នឹងគឺអត្ថប្រយោជន៍ចឹងបាទជេក1 1 2 3អត់កងទេភាគរយដែលកងគឺវាមានតិចមែនតែនបាទចឹងចំណុចពិសេសរបស់វាគឺនៅត្រង់ហ្នឹងបាទអឺចឹងបើសិនបងប្អូនណាដែលគាត់មានថាស្រឡាញ់សម្លេងដូចខ្ញុំចឹងណាអឺបូសម្លេងតិចទេដោយសារយើងទុកអត្ថភាពនៅពេលដែលយើងស្រែកមកវាផ្លត់ចឹងទៅបាទចឹងខ្ញុំបូ 50% បាទចឹងសម្លេងវខលប៉ុណ្ណឹងខ្ញុំស្រឡាញ់ហើយប៉ុន្តែអ្វីដែលអត់មានគឺអេកូបាទអេកូមួយម៉ាត់យ៉ាងខ្លីស្រួលៗងាយងាយបើកឲ្យស្មើគ្នា 80% ដូចគ្នាគប់សេរីបាសទាំងអស់គប់ផាធីសេរីទាំងអស់គឺបើកស្មើគ្នាមកបាទ 80% ចេក1 1 2 3 delay បាទយើងបើក repeat ទៀតមកចេក1 1 2 3បាទម៉ែមបើសិនជាបងប្អូនចង់ច្រៀងបាទអ្នកដែលចេះច្រៀងអ្នកដែលចេះអឺនេះណាបាត់ repeat តិចមកបាទយើងយកតែ delay បានហើយបាទសំឡេង delay វាខ្លីចេះដូចស្រៀងនឹង reverb ដែរបើសិនជាយើងច្រៀងចឹងដែរយើងផើជាមួយនឹងដូចរបស់វាដូចមិចរបស់វាមកទៅល្អជាងបាទប៉ុន្តែបើសិនជាយើងសម្រាប់អ្នកអត់ចេះច្រៀងអ្នកចិត្តអេកូគឺបើកស្មើគ្នាមកបាទ
ជីវ័ន1 2បាទឆ្លាស់ហើយមែកកោទៀតបាទងាយងាយយកទៅប្រើទៅចង់គោលដៅបងប្អូនឆ្លាញ់តែម្ដងបាទអរខ្ញុំជាអណ្ដាអណ្ដាចឹងខ្ញុំអត់រេកមែនឲ្យបងប្អូនប្រើឲ្យដូចខ្ញុំទេប៉ុន្តែខ្ញុំព្យាយាមបរៀនបងប្អូនឲ្យប្រើតាមអ្វីដែលខ្លួនឯងស្រឡាញ់វិញបាទអញ្ចឹងបរៀនបងប្អូនចេះប្រើបាទអញ្ចឹងសម្លេងប៉ុណ្ណឹងអែមខ្ញុំស្រឡាញ់ប៉ុណ្ណឹងបងប្អូនស្រឡាញ់សម្លេងសូមជាងហ្នឹងប៊ូថែមបាទបងប្អូនស្រឡាញ់បាសធំបាទបាទបាទហ្នឹងហើយបងប្អូនស្រឡាញ់ Egoister ជាងហ្នឹងបាត់ Egoy បាទងាយងាយបាទអរសង្ឃឹមថាបងប្អូននឹងចេះប្រើជាមួយនឹងអំ12មួយផែនបងប្អូនទាំងអស់គ្នាបាទអឺដោយសារតែសំណួរសួរចាសួរមកខាងខ្ញុំច្រើនបាទពាក់ព័ន្ធជាមួយការសរសេរមីក្រូហ្វូនឥឡូវគឺខ្ញុំចេញវីដេអូបង្រៀនតែម្ដងធានាតែមើលវីដេអូហើយចេះប្រើបាទអឺចឹងវីដេអូហ្នឹងខ្ញុំមិនចាប់ត្រឹមហ្នឹងជួបគ្នានៅវីដេអូក្រោយជាមួយនឹងប្រភេទ Eon Series វិញម្ដងបាទពីខ្ញុំបាទ David អរគុណមៀបលីសូមតេតោមកកាន់សាខាទាំង3របស់យើងខ្ញុំ JBL Showroom ក្នុងផ្សារទំនើប CT Mall ជាន់ផ្ទាល់ដីលេខទូរស័ព្ទ07899788JBL Showroom ទល់មុខផ្សារ Hengli លេខទូរស័ព្ទ098767448 017767448 JBL Showroom ទល់មុខផ្សារឃ្លាំងរំសេវលេខទូរស័ព្ទ093882666 070 395103